ដោះស្រាយ the exact first order DE ខាងក្រោមនេះដើម្បីដោះស្រាយសមីការហ្នឹងដំបូងគឺយើងត្រូវរអមy និង nx សិនហើយអមគឺជាអនុគមមុខ dx នេះហេតុនេះយើងបាន mx y គឺស្មើប៉ុណ្ណឹងគឺបានមកពីកន្លែងនេះបន្ទាប់មកគឺយើងយកវាទៅ derivative ធៀបនឹង y my នេះមានន័យថា derivative ដោយផ្នែកនៃ m ធៀបនឹង y នោះ x គឺជាចំនួនថេរត្រង់ហ្នឹងហើយ e ស្វ័យគុណ 2y យើង derivative គឺយើងប្រើរូបមន្ត e ស្វ័យគុណ oy គឺវាឃើញ oy prime e ស្វ័យគុណ oy ដោយសារតែត្រង់ហ្នឹង oy យើងស្មើនឹង 2y derivative ទៅវាបាន2អញ្ចឹងយើងបាន 2e ស្វ័យគុណ 2y ហើយនៅត្រង់នេះ y cos xy ហ្នឹងគឺយើងប្រើរូបមន្ត oy គុណនឹង v prime oy derivative oy គុណនឹង v ហេតុនេះយើង derivative y នេះឃើញ1បន្ទាប់មកគុណនឹង cos xy នេះដក cos xy ពូសញ្ញាដកវានៅខាងក្រៅនេះហើយបន្ទាប់មកទៀត y យើងទុកដដែលយើង derivative cos xy derivative cos xy ដោយសារតែ x នេះគឺជាចំនួនថេរអញ្ចឹងយើងប្រើរូបមន្ត cos oy គឺឃើញដក oy prime sin oy អញ្ចឹងដក oy prime ហ្នឹងដកហ្នឹងប៉ះដកនេះវាទៅជាបូកហើយ y ជាចំនួនថេរយើងបាន y នៅខាងក្រៅនេះមួយ y អូមិនមែន y ជាចំនួនថេរទេគឺ y នេះវានៅដដែលយើង derivative តែ cos ទេហើយ x នេះជាចំនួនថេរអញ្ចឹងអាហ្នឹងយើងចាត់ទុកវាជា oy ពេលយើង derivative ទៅ derivative លើ y នេះអញ្ចឹងវានៅសល់ x នេះអញ្ចឹងយើងបានអាខាងមុខហ្នឹងគឺ xy ហើយ derivative cos ឃើញ sin អញ្ចឹងបាន sin xy ហើយនេះយើងបានប៉ុណ្្នឹងអចំណែក n គឺជាអនុគមមុខ dy អញ្ចឹងយើងបាន n ស្មើប៉ុណ្នេះនេះគឺ n ស្មើប៉ុណ្្នឹងហើយយើងយកវាទៅ derivative ធៀបនឹង x ពេលយើង derivative ធៀបនឹង x នោះ y ជាចំនួនថេរហេតុនេះ derivative 2x នេះយើងឃើញថា x នេះ derivative ទៅឃើញ1 2ហើយនឹង e ស្វ័យគុណ 2y នេះគឺនៅដដែលអញ្ចឹងយើងបានប៉ុណ្ណេះហើយត្រង់ x cos xy នេះយើងប្រើរូបមន្ត derivative oy គុណនឹង v oy prime v បូក v prime oy អមុនដំបូងយើង derivative x ឃើញ1គុណនឹង cos xy អញ្ចឹងយើងបានដក cos xy ហើយ x ខាងមុខនេះទុកដដែលយើង derivative cos xy derivative cos xy គឺយើងប្រើរូបមន្ត derivative cos oy គឺវាឃើញដក oy prime sin oy ហើយ oy យើងគឺស្មើនឹង xy នេះដោយសារតែត្រង់ហ្នឹង y ជាចំនួនថេរអញ្ចឹង derivative xy គឺវាបាន y អញ្ចឹង y ហ្នឹងគុណនឹង x នេះយើងបាន xy derivative cos វាឃើញដក sin អញ្ចឹងដកបាក់ដកនេះវាទៅជាបូកអានេះ sin xy ហើយ derivative 2y គឺឃើញ0ព្រោះប៉ុណ្ណឹងគឺជាចំនួនថេរអញ្ចឹងយើងឃើញថា m y ហើយនឹង nx នេះដូចគ្នាបែបបាត់ហើយអញ្ចឹងមានន័យថា m y ស្មើនឹង nx នោះសមីការជាសមីការ exact ហើយប្រសិនបើសមីការ exact នោះយើងទាញបាន
ដេដោយផ្នែកនៃអុយធៀបនឹង x គឺវាស្មើនឹង m m ស្មើប៉ុណ្ណឹងហើយដេដោយផ្នែកនៃអុយធៀបនឹង y គឺស្មើនឹង n បន្តមកទៀតយើងយកតំណាក់តំណងណាមួយមកដោះស្រាយមុនដើម្បីទាញរកអុយ x y អញ្ចឹងសមីការមួយនេះគឺវាងាយជាងតាមសមីការមួយយើងទាញរកអុយ x y គឺយើងធ្វើអង្គទីក្រាទៅលើអង្គទី2 dx នេះដោយសារតែកន្លែងនេះវា derivative នឹង x អញ្ចឹងអង្គទីក្រាហ្នឹងគឺ dx ដែរបើសិន dx នោះ y គឺជាចំនួនថេអញ្ចឹងយើងធ្វើអង្គទីក្រានេះអង្គទីក្រានៃចំនួនថេយើងគ្រាន់តែថែម x មកអញ្ចឹងកន្លែងហ្នឹងថែម x ហើយអង្គទីក្រានេះ y នេះជាចំនួនថេទេអញ្ចឹង y នៅមេគុណហ្នឹងគឺវានៅដដែលហើយដល់ពេលអង្គទីក្រាកុស x y នេះគឺគេប្រើរូបមន្តអង្គទីក្រាកុស ax អង្គទីក្រាកុស ax វាឃើញ1លើ a sin ax អញ្ចឹង1លើ a ដោយសារតែ a យើងត្រង់ហ្នឹងគឺវាស្មើនឹង y អញ្ចឹង1លើ y ហើយគុណនឹង y នេះវាសម្រួលចោលអញ្ចឹងយើងបានអានេះស្មើដល់ sin xy បូកឲ្យហាស់នៃ y អនុគមនៃចំនួនថេព្រោះ y ជាចំនួនថេនៅត្រង់ហ្នឹងបន្តមកទៀតគឺយើងត្រូវរកថាតើហាស់នៃ y នេះស្មើប្រមាណអញ្ចឹងដើម្បីរកវាគឺយើងត្រូវយកចម្លើយ oy x y ដែលយើងរកឃើញហ្នឹងទៅ derivative នឹង y ដើម្បីផ្ទឹមជាមួយនឹងសមីការ2នេះព្រោះសមីការ2នេះគឺ doy លើ dy យើងយកវាទៅ derivative នឹង y មកត្រង់នេះអញ្ចឹងកន្លែងនេះយើង derivative នឹង y x នេះជាចំនួនថេអញ្ចឹង derivative ត្រង់នេះទៅវាយើងប្រើរូបមន្តអឺស្វ័យគុណអុយឃើញអុយព្រីមអឺស្វ័យគុណអុយហ្នឹងអញ្ចឹងព្រីមទៅលើនេះវាឃើញ2អញ្ចឹងបាន 2x អឺស្វ័យគុណ 2y ហ្នឹងដដែលហើយត្រង់នេះយើងប្រើអង្គទី derivative sin អុយវាឃើញអុយព្រីមកុសអុយអុយព្រីមកុសអុយយើង derivative នឹង y អញ្ចឹងអានេះគេចាត់ទុកជាអុយហើយ x ជាចំនួនថេអញ្ចឹងត្រង់នេះយើងឃើញ x កុស xy អញ្ចឹងយើងបានប៉ុណ្នេះ x ដល់ x កុស xy ហើយ derivative ហាស់នៃ y គឺ d ហាស់លើ dy ហើយបន្ទាប់មកយកវាទៅផ្ទឹមជាមួយនឹងសមីការ2ដែលសមីការ2របស់យើងគឺស្មើប៉ុណ្ណេះអញ្ចឹងកន្លែងណាដូចគ្នាយើងសម្រួលចោលមកនេះត្រង់នេះហើយអង្គទី1មានអានឹងដែរយើងសម្រួលចោលដល់ x កុស xy អានេះសម្រួលចោលដែរអញ្ចឹងយើងបាន d ហាស់លើ dy ស្មើនឹង 2y ធ្វើអង្គទីក្រាទៅលើ 2y យើងបាន y ក្រេហាស់នៃ y ស្មើ y ក្រេបន្ទាប់មកយកវាទៅចំនួនចូលក្នុង oy xy ដែលយើងរកឃើញខាងលើនោះយើងបានប៉ុណ្ណេះដោយ oy xy ស្មើ c អញ្ចឹងយើងចំនួនចូលទៅយើងបានប៉ុណ្នេះដោយសារតែអានេះជាប់expo ស្វ័យគុណ 2y អានេះជាប់អនុគមត្រីកោណមាស sin xy ហើយ y នេះលើកជាការ៉េទៀតហេតុនេះយើងអត់អាចទាញរោ y ជាអនុគមនៃ x បានទេដូច្នេះតំណាក់តំណងនឹងគឺជាចម្លើយទូទៅនៃសមីការ diphe rangier ខាងលើ